វិស្វាបងប្អូនស្វាច្រើនណាបាទនៅកន្លែងនេះគេនាំគ្នាថតស្វាបងប្អូនបាទនាំគ្នាថតស្វាហ្នឹងហើយនោះសត្វតាអ្នក YouTuber រាប់រយនាក់បាទហ្នឹងហើយឥឡូវនេះពួកយើងបន្តដំណើរទៅខាងប្រាសាទអង្គរវត្តទៀតបាទអញ្ចឹងចាំទៅជួបគ្នានៅប្រាសាទអង្គរវត្តជាមួយខ្ញុំបន្តទៀតអញ្ចឹងណាហ្នឹងហើយมีสวานะนะโอ้กูตะจิตโอ้กูตะจิตกลับโหใจเปียบต่อมูลอยู่ปวกเข้าหมดอย่างนี้เขา
បងមិនបានគេថតតែលើលើដើមឈើនៅក្រងក្រងគេអត់ត្រូវថតបងថតពឹងទីអូហ្នឹងហេឡូហេឡូចេះនិយាយចេះអង់គ្លេសអូអូបើអត់មើលស្វាអាម៉ាញ់អាបូនមកញ៉ាំឈោកអាយដលឈោកកដាកណោតញ៉ាំមិនវាចាប់ទៅហ្នឹងអីអាមីញ៉ាំចាំណាស់ពួកម៉ាក់វាមិនហីយទៅមានឈ្មោះអមីទៀតម៉ាក់ទឹកកដំឆៃកែបឆាកដំសរញ្ញាប្លែកសិនទេបងបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ